បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជួបនឹងខ្ញុំបាន Gamer Intelligent ហើយដូចអ្នកទាំងអស់គ្នាបានឃើញនៅលើ thumbnail ឬក៏បានឃើញនៅលើវីដេអូដំបូងអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នារបៀបលេង Raw Survivor Smoother ឬក៏ហៅថា60 frame អូខេការលេង Raw Survivor ដែលល្អអួនគឺជាបញ្ហាមួយដែលធ្វើឲ្យយើងបាញ់ចាញ់គេហើយយើងមកចិត្តជាខ្លាំងហ្នឹងហើយបញ្ហាមួយទៀតគឺ RAM មកពី RAM របស់យើងហ្នឹងហើយត្រូវហើយ RAM របស់យើងចំពោះ 1G គឺអត់អាចលេង Raw Survivor Smoother បានទេចាប់ពី 2G ឬក៏ 3G ឡើងបានអាចលេង Raw Survivor Smooth បានអូខេហើយឧទាហរណ៍បើទូរស័ព្ទយើងធំមកបេតែនៅលេងកើតដោយសារតែយើងអាចបានស្រែ graphic វាអញ្ចឹងណាដូចជាទូរស័ព្ទខ្ញុំអញ្ចឹងគឺ RAM 4G ឯងមិនតែលេង Raw Survivor ឡើងតាក់ហ្នឹងហើយរាល់យប់ខ្ញុំលេងមួយ Pro T អ្នកនរនេះបែរស្គាល់ហើយគឺខ្ញុំលេងឡើងល្អអូតែម្ដងគឺលេងឡើងល្អអូខ្ញុំសុំគាត់សួរគាត់ថាធ្វើម៉េចឥឡូវគឺខ្ញុំចេះខ្លួនឯងហើយតែលេងមិនចាំបាច់សួរគេទៀតហើយហ្នឹងហើយមុនដំបូងអ្នកទាំងអស់គ្នាត្រូវ download ES file ខ្ញុំមកបើកអ៊ីនធឺណិតទេចាំយើងលេងចាំយើងបើកអ៊ីនធឺណិតតែម្ដងអូខេយើង download ES file នេះកម្មវិធីនេះអាកម្មវិធីខ្ញុំលោតចុះលោតឡើងហ្នឹងអាកម្មវិធីហ្នឹងយើងត្រូវ download កម្មវិធីហ្នឹងសិនតែយើងអត់ download កម្មវិធីហ្នឹងទេគឺយើងអាច edit ឬកែអក្សរក្នុង Raw Survivor បានទេនោះអូខេឥឡូវយើងចូលដល់គ្នាហ្មងទៅយើង download អាហ្នឹងទៅតែ player ទេនេះចង់កក់សក់អត់ហើយបន្ទាប់មកយើងចូលកន្លែងម៉ាស៊ីនរបស់យើងហើយយើងចូលកន្លែង Android data ដូចការ GTA សន្ទរះអញ្ចឹងប៉ុន្តែយើងចូល file Raw Survivor ហ្នឹងហើយបន្ទាប់មកចុចពី file អាចុចទៅមុខទៀតហើយបន្ទាប់មកចុចពីពាក្យdocument នេះគេនេះអ្នកនរគ្នាឃើញនេះវីដេអូនេះអាលេហូគ្រីសហ្នឹងខ្ញុំសើចចេញអានអង់គ្លេសចុចកន្លែងមួយទៀតមកហើយបន្ទាប់មកអ្នកនរគ្នាមិនបាច់ចុចទៅកន្លែងណាកន្លែងណីទេយើងចូលទៅកន្លែងហ្នឹងតែម្ដងហើយអ្នកនរគ្នាមិនឃើញអាកម្មវិធីនេះអាកម្មវិធីគ្រីសហ្នឹងចូលកន្លែងហ្នឹងមើលតាមអក្សរតាមហ្នឹងមក basic setting.txt ហ្នឹងហើយយើងចូលនឹងមកហើយបន្ទាប់មកចុចពាក្យ ES mode editor ហ្នឹងហើយបន្ទាប់មកយើងត្រូវកែអាពីរនេះចាំខ្ញុំដាក់សញ្ញាព្រួយអ្នកនរគ្នាកែអាពីរនេះដែលមានលេខ2និងលេខ3ហ្នឹងយើងកែមកយើងកែវាកែគឺស្រួលយើងកดពាក្យ edit មកហើយយើងចុចលើវីដេអូកន្លែងណាដែលយើងចង់កែហើយបន្ទាប់មកយើងកែកន្លែងនេះកន្លែងអូយើងមើលនេះកន្លែងទី8ទី9ហ្នឹងដាក់លេខ2លេខ3ដាក់លេខ2លេខ3ហើយបើវាមានលេខ1លេខអីយើងកែមកដាក់លេខ2លេខ3អូខេយើង edit ហើយវាលោតពាក្យ save ហ្នឹងហើយយើងចុច save មកហើយនៅមួយទៀតគឺវាស្រួលមែនតើអ្នកនរគ្នាមើល play ទៅហើយបន្ទាប់មកយើងចុចពាក្យកន្លែងនេះខ្ញុំដាក់ហូគ្រីសហ្នឹងចុចកន្លែងហ្នឹងមួយមកចុចលើហ្នឹងមួយមកហើយបន្ទាប់មក ES mode editor ហើយអ្នកនរគ្នាបាទឃើញកន្លែងនេះហើយកន្លែង3នេះ1 2 3 4ហ្នឹងហើយឃើញយើងដាក់លេខ2ទាំងអស់មកធ្វើតាមខ្ញុំមកប្រហែលជា smoother ម្ដង smooth ដែរប៉ុន្តែវាថាមិន smooth អត់ខ្ចោះតែម្ដងទេណាមិនទៅ frame ដល់ឡើងយលូនហ្មងណាវាថាវាល្អល្អម្ដងតាន់តិចឯច្រើនផុតតាន់តិចឯហ្នឹងហើយគឺដោយសារពីបញ្ហាអ៊ីនធឺណិតហ្នឹងហើយអ្នកនរគ្នាយកទៅប្រហែលជាលេងនេះហើយលេង smooth ដែរយើងកែលេខ2មកយើងចុច edit មកយើងកែលេខ2មកចុចពាក្យ save មកហើយប៉ុណ្្នឹងហើយហ្នឹងហើយប៉ុណ្្នឹងហើយបន្ទាប់មកយើងឧទាហរណ៍បើយើងជាប់កម្មវិធី Raw Survivor នៅក្នុង line នេះចឹងណាហើយយើង close out ទាំងអស់យើង delete ចោលអស់ហើយចាំយើងលេង Raw Survivor តែម្ដងឥឡូវយើងចូលលេង Raw Survivor ទាំងអស់គ្នាអូខេឥឡូវយើងចូលលេងទាំងអស់គ្នាហ្មងទៅយើងចុច play ហើយខ្ញុំបានបិទសំឡេង game Raw Survivor កុំឲ្យបើកទៅវាងាយហ្នឹងហើយយើងបើកមកឥឡូវយើងទៅលេងអង្គគ្នាថាវា smooth មិនឬមិនខ្លះយើងទៅលេងអង្គគ្នាយើងចង់ដឹងណាចូលលេងម៉ាត់តែឡើងចូលលេងហ្មងទៅថាបើកអា idea នោះតិចតួចហ្នឹងចូលលេងម៉ាត់សាំតប៉ែដែរហ្នឹងតោះហើយយើងទៅមើលទាំងអស់គ្នាហើយឥឡូវនេះយើងចាំភ្លេចកុំតន់ប៉ះវាញ៉ៃយើងកុំនេះពេកមិនថាវាដាក់រលូនតែម្ដងទេនេះគឺអ្នកនរគ្នាបានឃើញហ្នឹងគឺវា smooth មែនតើដូចអ្នកនរគ្នាបានឃើញហ្នឹងពេលយើងដាក់first person mode នេះក៏វាដាក់ smooth ដែរឥឡូវចាំយើងលេងទាំងអស់គ្នាហ្មងទៅយើងលេងក្នុង game បាញ់អីហ្មងទៅអានេះក៏ជាពាក្យ highlight ឬក៏
chập đào mà chỉ họ thằng bánh thế này tao hành chơi tiền thì bọn nè cứ các cho chặt vuông cho ấy nó cứ việc ở tẹt đấy cứ nó thì bạn khơi nhá cứ việc đa lên giang rồi luôn em đó hay bên nó cứ pay giúp cứ wifi ở na dư tí giấy internet đó dương cho gặp lượng thêm nó hay mình gặp lượng hơi chớn trong những bánh kì đi mềm nữa rồi nôn mềm rồi mới mạnh vậy ok chỗ mồm mình sẵn lộn miếng đôi miếng này ô men ô thôi ngọc vào kệ bánh nhưng mà chạy bánh vẫn để chúng tha chứ nhưng mà chạy bánh đi ta ôi khóc gì kem đó chạy bánh ngọt ok yes ta video nhóm mình tập bình năng đấy bộ nó để chưa cho video mình cục cho like nè môi phong làm bên nhóm mình làm cho video cho tiếp lấy nhóm mình cho video nhóm xôm bao cái này chun lên tầng ngọt này lấy vô son sầm năng tầng ngọt này làm đó lùi anh đi dùng bao cái này mà copy gì cái mà đó lùi ok video nhóm mình tập bình năng ấy bộ nó để chưa cho video này cục like nè môi phong bye bye nào này chúc này video ra về tiệt hay nhóm sống 30 tiết đưa hai nhóm thư video một PS đồng vậy làm PS đồng vậy PUBG mobile nó không Android nó không mobile nó không tụi sập đấy chậm nhóm thư việc ở đã smoother nhóm tụm đặt thay đi ra đấy cứ smoother liệu tha trẻ mà biết hay video nhóm mình bên này bye bye nó này chúc này video gặp tiệt